អូខេសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះតែហេងឡាយដែលជាសិស្សឆ្នាំទី3នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយថ្ងៃនេះខ្ញុំនឹងក្រុមខ្ញុំក្រុមទី3ដែលធ្វើ project មួយនៅក្នុងម៉ោង OAD ដែលបង្រៀនដោយលោកគ្រូម៉ៅមករាគឺ project ឈ្មោះ Bobby Classroom អញ្ចឹង Bobby Classroom នៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់ពីអីទៅជា Bobby Classroom technology ដែល build វា team member workflow ជាមួយនឹង demo ហើយនឹងខ្ញុំនឹងប្រាប់ពីរបៀបទាញយក project ហ្នឹងយកមកប្រើប្រាស់ដោយខ្លួនឯងអញ្ចឹងដូចអីទៅជា Bobby Classroom Bobby Classroom គឺជា education platform មួយដែលស្រដៀងទៅនឹង Google Classroom ដោយសារតែវាអាចឲ្យគ្រូបង្កើត class អាចឲ្យសិស្សអាច submit assignment គ្រូ add assignment ហើយ assign ទៅ student ក៏បានហើយសិស្សគាត់អាចបញ្ចេញមតិយោបល់ឬក៏ upload នៅ file ផ្សេងៗនៅក្នុង classroom របស់គាត់បានអីដែលពួកយើងធ្វើលើសពី Google Classroom នោះគឺពួកយើងបាន implement ជាមួយនឹង AI feature ចូល AI assistant ដែល AI ហ្នឹងអាចជួយ assist ទៅដល់ការសិក្សារបស់សិស្សទាំងអស់ឧទាហរណ៍ដូចជាពន្យល់ពាក្យអីជាដើមពាក្យបិបាយគឺអាចសួរ AI ហ្នឹងបានហើយយើងដាក់នៅក្នុងហ្នឹងដោយសារមិនចាំបាច់ឧទាហរណ៍បើសិស្សពងធ្វើ homework ចំពាក្យបបានៅហ្មងនៅក្នុង website ហ្នឹងយើងចាំបាច់ទៅ copy ឲ្យសួរនៅខាងក្រៅទេគឺសួរនៅក្នុង website ហ្នឹងបានភ្លាមៗចឹងtechnology ដែលពួកខ្ញុំយកមកធ្វើវាហ្នឹងគឺមាន UX UI គឺ framework ពេចមួយ framework ដែល framework ពួកខ្ញុំយកមកធ្វើត្រឹមតា 3D animation អីតិចតួចទេសម្រាប់ front end ពួកខ្ញុំសរសេរលើ React បូកនឹង Tailwind ហើយ back end ពួកខ្ញុំធ្វើប្រើ Superbase ជាមួយនឹង TypeScript ដើម្បីសរសេរ route controller ជាមួយនឹង service ហើយ database ពួកខ្ញុំប្រើ PostgreSQL ឬក៏ PostgreSQL ហ្នឹងហើយ hosting ទៅលើ Vercel សម្រាប់ front end ហើយ back end គឺខ្ញុំបានប្រើ Superbase ដើម្បីហោះឲ្យពួកខ្ញុំហើយអញ្ចឹងdomain ខ្ញុំក៏សនៅក្នុង Cloudflare ដែរហើយនេះគឺជាក្រុមខ្ញុំគឺមាន10នាក់អញ្ចឹងអ្នកនរនេះគិតថាឧទាហរណ៍10នាក់យើងចែកគ្នាអីទៅយ៉ាត់វែងគ្នាអញ្ចឹង workflow ដល់ពួកខ្ញុំដើម្បីធ្វើ project មួយហ្នឹងគឺយើងបែងចែកគ្នាច្បាស់ណាដែល workflow ចាប់ផ្ដើមដោយ2នាក់សរសេរ UX UI និង2នាក់ទៀតគាត់ create និង design structure សម្រាប់ database របស់ website យើងអញ្ចឹងពីអ្នកហ្នឹង4នាក់ហ្នឹងធ្វើក្នុងពេលតែមួយហើយបានធ្វើអីហើយ create database ហើយប្រាប់ថា database ហ្នឹងត្រូវមាន data អីខ្លះគឺពួកគាត់បោះមកខាងខ្ញុំដើម្បីសរសេរ route បោះទៅខាង front end បន្តអញ្ចឹងពួកខ្ញុំមាន3នាក់អ្នកដែល engineer ហ្នឹងគឺពួកខ្ញុំមានតួនាទីក្នុងការធ្វើ function ទាំងអស់របស់ website ហ្នឹងឲ្យដើរទាំង login ទាំង assignment create class join class log in log out អីពួកខ្ញុំត្រូវធ្វើឲ្យដើរទាំងអស់តែយើងអត់ខ្វល់ទៅលើការ design សិនទេយើងធ្វើត្រឹមតែប៊ូតុងចុចឲ្យតែវាឃើញតែវាដើរទៅបានហើយអញ្ចឹងពួកខ្ញុំ test អស់ testing ចូលវគ្គ testing ម្ដងសិនដើម្បីចង់ដឹងថាហ្នឹងដើរអស់នៅបើដើរអស់ហើយ function ដើរអស់ហើយបាទខ្ញុំបោះទៅខាង front end designer ដើម្បីឲ្យពួកគាត់ design ធ្វើឲ្យម៉េចឲ្យ website យើងវាល្អគុណអញ្ចឹងពួកគាត់មានតួនាទីនៅក្នុងការតម្រូវ revamp ឬក៏ improvement ទៅលើ interface ទាំងអស់ហើយបានធ្វើអីហើយអស់ហើយបានចូល testing អញ្ចឹងtesting ត្រង់នេះគឺយើង test មក website ទាំងអស់ថាវាដើរនៅបើដើរអស់ហើយគឺយើងដល់វគ្គ deployment ហើយអញ្ចឹង deployment គឺពួកខ្ញុំប្រើ Vercel ហើយយើង set in v អីនៅក្នុង Vercel ទាំងហ្មងទៅដើម្បីទុកឲ្យវា secureចឹងអានេះជា workflow ខ្ញុំហើយគឺចប់ត្រឹមហ្នឹងគឺខ្ញុំនឹងប្រាប់នឹង demo ថាពួកខ្ញុំត្រូវការអីខ្លះអញ្ចឹងដំបូងយើងត្រូវការដូចនេះយើងមិនត្រូវការ set up Superbase ត្រូវអត់នេះយើងប្រើ Superbase ហ្នឹងហេតុអីបានយើងប្រើ Superbase ដោយសារនៅក្នុងហ្នឹងវា friendly beginner ខ្លាំងមែនតើដែលយើងអាចមាន table editor ថាដូចរបស់ខ្ញុំនេះគឺtable ហ្នឹងមានអីខ្លះអានេះយើង unrestricted ហ្នឹងគឺដោយសារខ្ញុំតម្លាក់ policy វាចោលដើម្បីងាយស្រួលដល់ពួកខ្ញុំ log in log out បាទយើងអត់តម្លាក់វាទេពងតែធ្វើហ្នឹងវារៀងយ៉ាប់ហើយវាមាន SQL editor កន្លែងដែលយើង call out ឬក៏បង្កើត row ឬក៏បង្កើត table អីថ្មីមួយនៅហ្នឹងហើយយើងមាន database structure នេះអ្វីដែលពួកគាត់ធ្វើដំបូងហ្នឹងគឺគាត់ដើម្បីធ្វើអានេះថា structure យើងលំហូរ flow វាពីណាទៅណា assignment យើង store អីខ្លះ
lecturer គាត់មានសិទ្ធអីខ្លះ store អីខ្លះ ID អីខ្លះគឺកន្លែងហ្នឹងឯងដើម្បីយើងប្រើ Superbase ហើយវាប្រើ Superbase ហ្នឹងវា support ទៅនឹង PostgreSQL អញ្ចឹងវា hosting backend ឲ្យយើងបានស្រាប់យើងអត់ចាំបាច់ត្រូវការដូច Firebase ត្រូវការDigital Ocean ដើម្បី host backend ឲ្យយើងម្ដងទៀតទេវា host ឲ្យស្រាប់តែគ្រាន់ storage វាយើងបានតិចដែរអញ្ចឹងអានេះ Superbase ហើយពួកខ្ញុំកូដទាំងអស់អ្នកទាំងអស់គ្នាអាច clone ពីrepository របស់ពួកខ្ញុំបាននេះគឺយើងបានទៅសេនៅ readme ដល់ page ហើយថាត្រូវធ្វើអី npm install អី set up អីអានេះយើងមានអស់ហើយអញ្ចឹងអ្នកនរគ្នាអាចយកទៅប្រើបានដោយសារយើងប្រើមាន super យើងមាន back end យើងមាន database អញ្ចឹងទៅយើងត្រូវការ env ហើយ env នេះខ្ញុំអត់បានដាក់ git ignore ទេអញ្ចឹងអ្នកនរគ្នាអាចយកប្រើបានប្រើ database របស់ពួកខ្ញុំតែបើអ្នកនរចង់ប្រើ database របស់អ្នកនរគ្នាអាច replace បានទៅតាមហ្នឹងហើយចូលមកដល់យើងចូល demo code យើងហ្មងទៅនេះ website យើងclassroom.headline.tech នេះអញ្ចឹងអានេះគឺជា home page យើងចូលមកយើងឃើញ page នេះមុនគេអញ្ចឹងយើងចុច start មកយើងអាច create account ក៏បានមាន student teacher ឬក៏ sign in ក៏បានដែរអញ្ចឹងខ្ញុំនឹងចូលឲ្យមើលអ្នកនរគ្នាមើល teacher dashboard មុនដែល Gmail ដែលពួកខ្ញុំបង្កើតហើយនេះគឺ riech@teacher.com អ្នកនេះអាចយកអានឹងប្រើបានសិនហើយ password គឺ riech.orthom1235 នេះអញ្ចឹងចុច sign in ទៅអានេះ dot ខ្ញុំសឡំសេក្បៀសនេះយើង sign in យើងអាចមានចូលមកដល់ដោយសារនេះគឺជាតែ account អញ្ចឹងខ្ញុំបានតេស្តបង្កើតខ្លះ2 3ឲ្យហើយចាអ្នកเราចង់បង្កើតខ្លះថាខ្លះ name អីគេITE ដក1 M1 ឬក៏ហើយនេះ optional បាច់សេទេអានេះ description យើងចេះដាក់សិនទៅយើងចុច create ខ្លះទៅវាមកហើយឃើញនេះវាមកហើយនេះវាមកហើយចូលមកដល់កន្លែង assignment នេះគឺអ្នកនរឧទាហរណ៍អ្នកនរមានបង្កើតខ្លះច្រើនណាស់អត់ដឹងថាខ្លះហ្នឹងមាន assignment អីខ្លះទេអញ្ចឹងអ្នកនរចូលតាកន្លែង assignment នេះគឺអ្នកនរមើលតាមខ្លះ e-sport មានប្រហែល assignment មាន student ប្រហែលអ្នកគឺយើងមានអានោះនេះអស់ហើយស្រាប់ហើយចឹងឧទាហរណ៍ខ្ញុំចូលអាខ្លះមិញដែលយើងទៅបង្កើនហ្នឹងខ្ញុំចូលអានេះគឺជាខ្លះកូដដែលអាចផាកឲ្យកូនសិស្សអ្នកនរបានអានេះកន្លែង announcement គ្រូថាឧទាហរណ៍គ្រូថាហ្នឹងខ្លះ console គ្រូឈឺហើយអូខេអញ្ចឹងផុសផ្លាប់វានឹង load មកនៅកន្លែងនេះហើយ class work ដូចគ្នាអ្នកនរអាច assignment deadline ថ្ងៃណាអ្នកនរអាច attach ជាមួយនឹង file ផ្សេងបានដូចជា file word file អីអានេះ people អានេះ teacher student ដោយអ្នកនរមើលclass នេះគឺមាន2 student ចឹងយើងចូលមកឡើង people នេះគឺមាន Thane ជាមួយនឹង N John តិចទៀតខ្ញុំនឹងចូល account Thane នេះដើម្បីឲ្យអ្នកនរមើលពណ៌ dashboard របស់ student វិញហើយបន្ទាប់មកគឺយើងមាន lecture នេះកន្លែងដែលគ្រូអាចផុសវីដេអូនៅក្នុងហ្នឹងដើម្បីបរៀនសិស្សទាំងអស់មិនមែនតែថ្នាក់មួយទេគាត់ចង់ឲ្យទូទៅឃើញគឺផុសនៅ lecture នេះគឺអ្នកនេះអាចមើលបានដែរអានេះវីដេអូដែលខ្ញុំសតថតតេស្តទេហើយតមកជើងចូលកន្លែង board នេះគឺជា website មួយទៀតសម្រាប់ជា tool ឲ្យគ្រូគាត់យកអាហ្នឹងទៅប្រើវាទៅដូចទៅនឹងPadlet វាអាចបង្កើតសំណួរឲ្យអាចសិស្សអាចសួរបានឆ្លើយបានភ្លាមវា live time ហ្មងវា real time ហើយអ្វីដែលពួកខ្ញុំបាននិយាយថាមាន AI ហ្នឹងគឺកន្លែងនេះកន្លែង chatbot នេះគឺឈ្មោះ Bobby AI យើងណាអញ្ចឹងឧទាហរណ៍អ្នកនរចង់អត់យល់ពាក្យ what is book អត់យល់ពាក្យសភៅទេអញ្ចឹង AI វានឹងជួយប្រាប់អ្នកនរថាអីទៅជាសភៅនេះ book ដោយសារខ្ញុំដាក់ឲ្យវានិយាយខ្មែរដោយសារអ្នកខ្លះគឺអត់សូវប៉ុនអង់គ្លេសអញ្ចឹងយើងដាក់ខ្មែរឆាប់យល់អញ្ចឹងវាប្រាប់ថាសភៅគឺជារបបមួយដែលមានក្រដាសជាច្រើនទំព័រដែលមានអក្សរឬរូបភាពគេចងភ្ជាប់គ្នាយើងអាចអានវាដើម្បីរៀនសូត្ររឿងនិទានឬក៏អានកំសាន្តសប្បាយងាយតាកុំបារម្ភអីខ្ញុំនៅតែវានៅជួយយើងរហូតអូខេអត់ខ្វះយល់ពីអីទៀត what is
math យើងចង់ដឹងពាក្យបន្ថែមគឺនេះវានឹងចេញមកជារឿងដែលយើងរៀនអំពីលេខបាទហើយសម្រាប់ AI នេះគឺខ្ញុំប្រើ web hook វាពីមកពី NXN អញ្ចឹងកុំឲ្យអ្នកនរគិតថាអូតិចយក JSON file store ហើយយកមកបង្ហាញអត់ទេដោយសារយើងប្រើ real ទិញយើងចូលនេះយើងឲ្យមើលកន្លែង execute មិញមាន execute ដំណើរការខ្លះនេះ execute មកមិញហើយយើងនេះយើងបាន output អីទៅ math មិញនេះហើយយើង input អីមកនេះយើង input what if math យើងសួរវាមិញហ្នឹងអញ្ចឹងវាយក output បោះទៅ webhook តាមរយៈ webhook ចូលបោះនេះវិញហ្នឹងជា AI assistant មួយអញ្ចឹងសម្រាប់ teacher dashboard ដូចអស់ត្រឹមប៉ុណ្្នឹងហើយយើងនឹងអាចអានេះកន្លែង profile picture អាចដូររូបដូរឈ្មោះដូរអីដូរ Gmail តាមស្រឡាញ់អញ្ចឹងយើងមកមើលdashboard របស់ student ម្ដង.com ហើយនេះគឺជា account student ដែលប្រើតេស្តសាកបាននេះ account student ក៏គាត់ច្រាញ់មិញច្រាញ់បានខ្លះនេះteacher announce មិញអត់មានរៀនទេអានេះខ្ញុំតេស្តយកមិញអានេះយើងតាំង30 day ago teacher announcement ណាហើយនៅក្នុង menu ឬក៏ tab bar នេះគឺមានដូចគ្នាតែគ្រាន់តែ lecturer កូនសិស្សអត់អាចមើលអត់អាច upload បានទេមានតែគ្រូគាត់អាចមានសិទ្ធហើយគាត់អាចមើលថា assignment គាត់បានអានេះគាត់បាន complete ហើយបានបន្ទុក20លើ10អីចឹងទៅអានេះគាត់ផុត deadline ហើយអានេះគឺAI មិញហ្នឹងឯងចឹងពីពួកខ្ញុំទៅដូចជាអស់ហើយបទបង្ហាញមួយនេះហើយអ្នកនរនេះអាចចូលទៅយកពី repository របស់ខ្ញុំមកប្រើបានតែកុំភ្លេច follow ផងអូខេបាយបាយ